មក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 បងប្អូនទាំងអស់គ្នាឥឡូវចូលមករំជាមួយគ្នាមកប៉ុន្តែឆ្នាំនេះខ្ញុំចង់ប្រាប់ថាខ្ញុំអត់ទៅណាណាខ្ញុំសុំបងផ្ដាច់មុខនៅក្នុងភូមិខ្ញុំហើយយេមកខ្ញុំបាត់ឈ្មោះបីបីឌីគ្រប់ទីគ្រប់ទីអ្នកណាក៏គេស្គាល់ដែរមកភូមិណាខ្ញុំលួយដាច់គេជិះម៉ូតូអាសង្គ្រេដើរញ៉ែស្រីស្រីចូលឆ្នាំថ្មីនេះណាខ្ញុំចង់ប្រាប់ថាអ្នកពេញកំឡោះហើយហើយអ្នកមកមកចាំរកខ្ញុំមករាប់លេខពួកខ្ញុំណារំក៏ឲ្យបែកសែងណាពួកគេពួកឯងរំខំបាស់ដោយតែគ្នាតែខ្ញុំណែចង់ប្រាប់ពួកងារតែរំពួកខ្ញុំមុននឹងរំត្រូវតែដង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 ខ្ញុំរត់ដោះស្បែកជើង